ចឹងបានជាការអប់រំផ្លូវចិត្តហ្នឹងវាគួរតែចាប់ផ្ដើមពីក្មេងទៅខ្ញុំគិតថាមានគម្រោងចង់ធ្វើវីដេអូអប់រំខ្លីៗហើយនឹងគំនូរជីវចលតុក្កតាអប់រំទូចទូចខ្លីៗឲ្យក្មេងខ្មែរយើងបានមើលបើមានការឧបត្ថម្ភហ្វាន់គ្រប់គ្រាន់នឹងធ្វើគំនូរជីវចលរឿងខ្មែរយើងដែលជួយអប់រំផ្លូវចិត្តក្មេងតាំងពីទូចមកឧទាហរណ៍ថាឲ្យវាចេះស្រឡាញ់ជីវិតសត្វឲ្យវាចេះយោគយល់ហើយវាចេះជួយគ្នាពីព្រោះនៃចិត្តយើងមានវិបត្តហ្នឹងដោយសារយើងប្រដែតប្រដោយឲ្យភាពសៅមងមកចូលនៅក្នុងចិត្តយើងហ្នឹងច្រើនពេកឧទាហរណ៍ថាខឹងច្រើនឧទាហរណ៍ថាច្នៃឧទាហរណ៍ថាមិនចេះអត់ធន់អញ្ចឹងតើកាលណាមានហ្នឹងច្រើនយើងមានវិបត្តដែរអញ្ចឹងបើយើងឧទាហរណ៍ថាយើងអប់រំក្មេងតាំងពីតូចមកឲ្យចេះឃើញកូនសត្វធ្លាក់អីចឹងមកហើយចេះរើសយកកូនសត្វហ្នឹងទៅដាក់ក្នុងសំបុកឲ្យមេវាវិញអញ្ចឹងទៅហើយហ្នឹងបណ្ដោះទឹកចិត្តក្មេងហ្នឹងឲ្យមានសេចក្តីស្រឡាញ់ហើយសេចក្តីស្រឡាញ់ហ្នឹងឯងដែលជាថ្នាំព្យាបាលអាភិបមួម៉ៅក្នុងចិត្តហ្នឹងហើយបើយើងបានបណ្ដោះអាចឹងចឹងក្នុងចិត្តក្មេងច្រើនធំឡើងវាអត់សូវប៉ះពាល់ស្ទេអារម្មណ៍ប្រហែលឧទាហរណ៍ថាខ្ញុំកណាលភាពនឹកឃើញរឿងជនជាតិអឺរ៉ុបមួយទៅអាហ្វ្រិកហើយគាត់ដាក់នំមកកញ្ឆែងហើយគាត់និយាយមួយក្មេងៗនៅអាហ្វ្រិកថាបើពីណារត់ទៅដល់កញ្ឆែងនំនឹងមុនគេនឹងបានហូបនំនឹងទាំងអស់ម្នាក់ឯងផ្ទុយពីការនិយាយរបស់ជនជាតិអឺរ៉ុបហ្នឹងក្មេងហ្នឹងនាំគ្នាកាន់ដៃរត់ទៅទាំងអស់គ្នាហើយហូបនំជាមួយគ្នារឿងហ្នឹងការអប់រំហ្នឹងជារឿងល្អមែនទែនអាត្មាសរសើរក្មេងហ្នឹងប៉ុន្តែសរសើរមនុស្សដែលបង្រៀនក្មេងហ្នឹងឲ្យចេះគិតអញ្ចឹងតែថាវាកាន់ដៃទៅហូបនំជាមួយគ្នាហ្នឹងវាជារឿងមិនងាយមិនងាយអាចបណ្ដោះគំនិតហ្នឹងបានទេហើយអាហ្នឹងដែលយើងគិតថាវាជារឿងតិចតិចប៉ុន្តែវាជាថ្នាំព្យាបាលឬក៏ជាវ៉ាក់សាំងការពារផ្លូវចិត្តរបស់ក្មេងហ្នឹងនៅពេលដែលវាធំឡើងវាអត់ប្រឈមមុខនឹងបញ្ហាផ្លូវចិត្តទេដោយសារវប្បធម៌ហ្នឹងបណ្ដុះឲ្យចេះស្រឡាញ់គ្នាចេះចែករំលែកចេះផ្ដល់ភាពកក់ក្ដៅចេះជួយសង្គ្រោះគ្នាមិនចង់យកតែម្នាក់ឯងហើយខ្ញុំគិតថាឃើញនៅក្នុងរឿងជាដកក្តីរឿងខ្មែរយើងក្តីល្អល្អណាស់ដែលបង្កប់អត្ថន័យអប់រំនៅក្នុងរឿងនោះប៉ុន្តែជាអកុសលរឿងនោះវានៅក្នុងសិភៅហើយខ្មែរយើងមិនចូលចិត្តមើលសិភៅហើយក៏ត្រូវកប់កំណប់ចោលនៅក្នុងដីនៅក្រោមផ្ទះយើងហើយក្មេងៗចូលចិត្តមើលរឿងតុក្កតាបរទេសមកហើយយើងរៀនតែវប្បធម៌គេអញ្ចឹងទៅហើយកំណប់ទ្របរបស់យើងមានដែរយើងមិនសូវគាស់យើងមករៀនហើយយើងទៅសើតែរបស់គេថាល្អអញ្ចឹងដែរហើយខ្ញុំគិតថារៀបចំគម្រោងធ្វើរឿងខ្លីអប់រំនោះដូចជារឿងដងរែករឿងឈើជ្រាត់រឿងអ្នកណាស្រឡាញ់ខ្ញុំរឿងអីជាដើមបាន3-4រឿងមានសហការពី
ខ្មែរមេគង្គហ្នឹងឃើញថាគេមើលច្រើនហើយគេថាបងប្អូនថាក៏បានមើលរឿងហ្នឹងដែរហើយសង្ឃឹមថាយើងនឹងអាចបន្តធ្វើរឿងអប់រំនឹងច្រើនទៅទៀតហើយនឹងសង្ឃឹមថាថ្ងៃមុខយើងនឹងមានអ្នកដែលចេះខាងគំនូរជីវចលខ្ញុំគណនថាភាពនេះជាខ្លួនឯងនេះជាអ្នកគាត់ថាមានគំនិតប្រាប់គេទេរឿងមកឲ្យចេះធ្វើនឹងមិនចេះទេព្រោះថាចង់បានចេះចង់បានចេះចឹងទៅហើយមានអ្នកដែលគេមានគំនិតចង់ជួយនឹងប៉ុន្តែអានឹងវាត្រូវការការចូលរួមសហការទាំងអស់គ្នាខ្ញុំគណនថាភាពក៏ឃើញក្រសួងអប់រំអីបានយកវីដេអូអប់រំដែលខ្ញុំគណនថាភាពបានធ្វើនឹងទៅដាក់ផ្សាយអីក៏ជារឿងមួយល្អប្រយោជន៍ទូទៅទាំងអស់ហើយយើងត្រូវការចូលរួមសហការទាំងអស់គ្នាទាំងផ្នែករដ្ឋទាំងផ្នែកឯកជនដើម្បីបដិបដាលចិត្តគំនិតជាពលរដ្ឋយើងជាពិសេសអប់រំក្មេងនឹងឲ្យបានផ្សះផ្សាឲ្យបានច្រើនទៅដោយភាពស្រស់ស្រាយទៅតាមផ្លូវចិត្តតាំងពីក្មេងមកហើយវិបត្តិនេះមិនមែនតែនៅក្នុងស្រុកយើងទេវិបត្តិនេះមានទូទាំងពិភពលោកមកហើយបើនៅស្រុកសេរីឬក៏ស្រុកដែលគេអភិវឌ្ឍខាងហ្នឹងគេយកចិត្តទុកដាក់ទៅលើផ្នែកបញ្ហាផ្លូវចិត្តស្រុកកៀងរឿងបញ្ហាផ្លូវចិត្តហ្នឹងជារឿងមួយធំដែលពួកវាដល់វាមានបញ្ហាផ្លូវចិត្តយកកំភ្លើងបាញ់រះក្មេងៗនៅសាលាបាញ់នឹងគ្រូស្លាប់នឹងគ្រូទៅទៀតក៏មានដែរអាហ្នឹងបញ្ហាផ្លូវចិត្តជារឿងធំនៅជប៉ុនប្រឈមមុខក៏ខ្លាំងប្រទេសវាអភិវឌ្ឍនឹងការប្រកួតប្រជែងខ្លាំងកូរ៉េខាងត្បូងក៏ខ្លាំងដែរដល់ពេលមនុស្សគិតទៅពីអួតគិតទៅពីសម្ភារៈនិយមទៅវាលែងសូវគិតពីរឿងសុខមាលភាពផ្លូវចិត្តដែរអញ្ចឹងខ្ញុំគណនថាភាពនេះនិយាយពីរឿងចូលភាសាដែរប៉ុន្តែវាឆ្លៀតទៅដល់រឿងហ្នឹងគាត់តែចង់និយាយថាក្នុងឱកាសពេលវេលាចូលភាសានេះបងប្អូនមានពេលមានឱកាសកុំចាំបាច់ទៅដល់ថ្ងៃប្រជុំបិណ្ឌកុំចាំបាច់ដល់ពេលណាពេលណីអាត្មាថាជាឱកាសដែលយើងអាចឧស្សាហ៍ទៅសួរសុខទុក្ខឪពុកម្ដាយជួយទំនុកបម្រុងគាត់ទូរស័ព្ទទៅគាត់ជារឿងមួយគួរឲ្យចាប់អារម្មណ៍ដែរនៅប្រទេសអូស្ត្រាលីខ្ញុំគាត់ត្រឡប់មកវិញហ្នឹងឃើញថាមានបញ្ហាគឺមនុស្សចាស់មានភាព lonely មានន័យថាឯកោដោយសារកូនចៅគេបែកគ្នាទៅនៅដីពុនផ្ទះគេអស់ទៅហើយខ្លួនឯងនៅតែពីរនាក់យាយតាឬក៏នៅតែម្នាក់ឯងហើយពេលតេទៅគេនឹងរៀងល្អៀសចិត្តខ្លាចរំខានគេធ្វើការជួការតេទៅកូនថាអត់អីម៉ែចាំខ្ញុំតិចទៀតចាំខ្ញុំទៅទៅឯងនេះធ្លាក់ថ្លើមរំខានគេធ្វើការធ្វើងារអីអីចឹងទៅloneliness ហ្នឹងដែលជាភាពប្រឈមរបស់មនុស្សចាស់នៅស្រុកគេហ្នឹងចឹងបាននៅតាមវត្តវាមានសហគមន៍ជួបជុំគ្នាចាស់ទុំធ្វើបុណ្យទៅទៀតហ្នឹងជារឿងសំខាន់ណាស់ដោយកូនចៅនៅស្រុកខ្មែរយើងអីជួនកាលម៉ែឪទៅបុណ្យទៅទៀនទៅនេះទៅនោះអីហ្នឹងអឺអាត្មា
ជំជួនជាច្បាស់ថាកុំសូវកុំខាត់គាត់តែម៉ែឯងគេទៅពីដើរអីអីចេះពេកមិនមានអ្នកសូវខាត់ប្រមាណទេមានកូនខ្លះទេដែលថានឹកថាម៉ែឪចេះទៅដើរចោលផ្ទះចោលសបែងអីអីអញ្ចឹងទៅកូនខ្លះទេប៉ុន្តែជាទូទៅសบายចិត្តហើយហេតុអីបានអញ្ចឹងពីព្រោះមនុស្សចាស់ហ្នឹងត្រូវការអ្វីប្រហែលគាត់ដើម្បី socialize ភាសាយើងរាល់ថ្ងៃ socialize មានន័យថាការជួបជុំគ្នាជជែកពិភាក្សាហើយបើគាត់ខ្វះភាពកក់ក្ដៅហើយនឹងការទំនាក់ទំនងជាមួយសង្គមខាងក្រៅហ្នឹងគាត់មានបញ្ហាផ្លូវចិត្តដែរអញ្ចឹងបានទូនទីកូនមួយដែលខ្ពស់ជាងគណៈការឲ្យលុយឲ្យកអីគាត់រស់បានស្រួលនឹងត្រូវរៀបចំឱកាសពេលវេលាធ្វើម៉េចឲ្យគាត់បានមានពេលចម្រើនគុណធម៌សេចក្តីល្អធ្វើទានរក្សាសីលស្ដាប់ធម៌ស្ដាប់អាមានពេលវេលារៀបចំជីវិតគាត់ឲ្យបានដូចថាតិចតជុំតាមផ្លូវចិត្តទៅកុំឲ្យគាត់ខ្វល់អាកូននេះនាំរឿងនេះមកអាកូននោះនាំរឿងនោះមកថាជួបញោមនោះគាត់មានកូនច្រើនកូន5 10មិនគាត់ស្គមគាត់ស្លាប់អស់ខ្លះទៅហើយទីទីអាកូននេះយករឿងមកទីទីអាកូននេះយករឿងមកគាត់ថាបើអញយករឿងនឹងមកដាក់ក្នុងគូក្បាលអញងាប់ហើយពូវុំគប់តកូនយកកូនយករឿងមកឲ្យអញឡើយគាត់ចាំពាក្យមួយថាគាត់ថាអាណាយករឿងមកអញយកដាក់ធុងសម្រាប់មិនណាយករឿងមកអញយកធុងសម្រាប់ជួយគាត់សុបាយចិត្តទៅអឹមត្រូវកើតទុកគេកូនខ្លះតែមិនដឹងហ្នឹងក៏នាំទុកនាំលំបាកដល់គាត់ទៅទៀតចឹងតែអញ្ចឹងខ្ញុំគិតថាជូនជាយោបល់ពីរឿងហ្នឹងថាបើមានពេលវេលាជួយជំនុំម្ដងឪពុកម្ដាយបានច្រើនទៅហើយប្រសងគុំចាំបាច់ទៅដល់ជុំបិណ្ឌអីមុនជុំបិណ្ឌមានពេលវេលាណាគាត់ជួយតាមហ្នឹងទៅហើយមួយចំណុចទៀតអាជូនអុយរឿងវិធីហែទីនវសាថាចង់ជូនជាយោបល់ខ្ញុំនិយាយរួចហើយប៉ុន្តែគ្រាន់តែចង់ជំរាបជូនបងប្អូនថាបើយើងហែទៀនវសាក៏ហែចុះប៉ុន្តែខ្វាច់ជូនជីយល់បល់ថាទៀនវសាហ្នឹងពីសម័យពីដើមហ្នឹងដោយសារវាអត់មានភ្លើងអគ្គិសនីវាអត់មានម៉ាស៊ីនភ្លើងអីចឹងទៅក៏គេយកទៀនដើម្បីយកប្រគេនប្រសងដើម្បីដុតបំភ្លឺថ្មសម័យថ្មបួសហ្នឹងក៏ប្រើភ្លើងទៀនប្រើភ្លើងធូបអានរៀនអានប៉ុន្តែសម័យឥឡូវនេះយើងមានភ្លើងរដ្ឋភ្លើងឯកជនមាននេះអីចឹងហើយអញ្ចឹងយើងអាចឆ្នៃលុយកាក់ហ្នឹងដើម្បីទៅជាថ្លៃទឹកថ្លៃភ្លើងទៅជាប្រេងទៅជាអង្ករទៅជាស្លឹកគ្រៃអីចឹងទៅទៀនហ្នឹងក៏មកលមោបានហើយឧទាហរណ៍ទៅទៀនពីដើមមកគូហ្នឹងអស់200ដុល្លារអីចឹងទៅយើងឆ្នៃមកយកលមោមក20 30ដុល្លារទៅបានហើយហើយទុកលុយហ្នឹងសម្រាប់ធ្វើអីដើម្បីជាប្រយោជន៍ឲ្យបានច្រើនពីព្រោះជួងការទៀនធំធំច្រើនពេកទៅដាក់តតាំងច្រើនទៅជួងកាអុចចោលឬឆេះគាត់ឆេះស្លាយទៀតក៏មានដែរខ្ញុំមកភាពនិយាយអញ្ចឹងមិនហាមឃាត់ថាមិនអោយហែទៀននេះហែក៏ហែទៅក្នុងនិមិត្តរូបថាយកជាការបូជាចំពោះរតនត្រ័យជាពិសេសពុទ្ធអញ្ចឹងទៅប៉ុន្តែយើងយកទៀនមកលមោមអញ្ចឹងទៅដើម្បីជាលម្អបូជារតនត្រ័យហើយទៀនតម្លៃដែលនៅសល់ហ្នឹងយើងអាចកែច្នៃអីទៀតសម្រាប់ប្រសងប្រើប្រាស់ក្នុងរយៈពេល3ខែហ្នឹងដែលសារប្រសងមិនសូវមានពេល
ទៅបុណ្យទានឲ្យពុទ្ធបរិស័ទមិនសូវបានធ្វើបុណ្យធ្វើទានមិនសូវបានមន្តប្រសងទៅក្នុងរយៈពេលបន់ចូលសានចូលសានហ្នឹងអឺដល់ពេលទានធំធំពេកទៅជួនកាលដល់ពេលហើយទៅចប់ចុងភាសាទៅអ្នកលក់មកទិញយកទៅវិញអញ្ចឹងទៅក៏មានដែរអឺអញ្ចឹងយើងរៀនធ្វើបុណ្យឲ្យមានបញ្ញាបន្តិចទៅយើងនៅតែក្នុងនាមទៅហែទានដែរប៉ុន្តែគាត់តែឆ្នៃអញ្ចឹងទៅអឺដើម្បីជាប្រយោជន៍ឲ្យបានប្រសងប្រព្រឹត្តបានច្រើនអាហ្នឹងបើនៅក្នុងធម៌លោកហៅធ្វើធ្វើបុណ្យវាមានញាណសម្បយុទ្ធវាន័យថាមានបញ្ញាទៅជាមួយអឺហើយយើងអាចជួយទំនុកបំរុងប្រសងផ្នែកសិក្សារៀនសូត្រអីខ្ញុំគណៈថាភាពនឹកឃើញពុទ្ធបរិស័ទបើនាំគ្នាទៅកសាងសាលាពហិអីចឹងចូលលួយច្រើនច្រើនបើបើសិនជាការសិក្សារៀនសូត្រហ្នឹងមិនសូវជាមានអ្នកជួយឧបត្ថម្ភមកនេះគ្រូបង្រៀនសឹងតែអត់មានបច្ច័យប្រវណ្ណាឬក៏ជូនឧបត្ថម្ភដល់គ្រូបង្រៀន